សួស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបានតើណាទីដែលសាងថ្ងៃនេះគឺតំネイអញ្ចឹងគឺពបួរខ្មែងៗក្មួយៗនៅគៀនទីហ្នឹងមកស្ទួយត្រីលែងហើយត្រីនឹងត្រីនឹងស្រស់តើអូយទំនងមែនទែនយើងស្ទួយមកបានយើងយកមកដាក់អាំងនឹងភ្លើងខ្ជូងធម្មជាតិអញ្ចឹងណាហើយយើងញ៉ាំអូយទៅថាទំនងមែនទែនហើយនឹកខើញដល់វ័យកុមារកាលពីខ្ញុំនៅខ្មែងៗក៏ដូចពុកគាត់អញ្ចឹងដែរគឺថាវ័យដែលអត់ចេះ ក្កតតណៃទេគឺថាក្កតពីស្របាយបដោយដល់ពេលដល់វ័យនេះគឺវ័យដែលត្រូវក្កតច្រើនអត់ស្របាយដូចណោះខ្មែងៗទេមើលៗតែពួកគាត់ចាស់ក្កតស្របាយរីករាយមិនដងគឺយើងអត់មានអីទេយើងមានគ្នាខ្មែងៗ២៣នាក់អ៊ីចឹងមានអ្នកខ្លះក្កតមានសន្ទូចមកពីទៀតរបស់គាត់ហើយមានអ្នកខ្លះកាន់កាន់កថាអ៊ីចឹងហើយគាត់ដើរទៅចាប់ដើមដើរតាំងតាំងតាំងទៅអើយ ហើយអ្នកខ្លាអត់មានស្ទួយទេគាត់មកកាប់ឫសៃនិងអង្គឫសៃរបស់ខ្ញុំហ្នឹងឯងកាប់បណ្ដើយើងធ្វើស្ទួយបណ្ដើយើងធ្វើឲ្យយើងស្ទួយនៅនឹងបដោយគឺថានេះយើងកាប់មេឫសៃហ្នឹងមកគឺធ្វើស្ទួយមានអីពិបាកទេបងប្អូនយើងកាប់តែមេឫសៃមកយើងចောင်းផ្លែស្ទួយហ្នឹងណាហើយថ្ងៃនេះយើងប្រើនុយនុយកពឹសហើយគឺថានឹងស្រះខ្ញុំហ្នឹងគឺមិនមែនជាត្រីចិញ្ចឹមទេណាបងប្អូន គឺស្រះហ្នឹងគឺដសារពីระដៅទឹកជំនន់ហ្នឹងគឺទឹកវាជន់លិចមកពីខាងវាស្រែវាអីអញ្ចឹងហើយគឺទឹកវាលិចជុំវិញស្រះខ្ញុំហ្នឹងគឺទឹកពេញបដ òi ដល់ពេលខែប្រាំងអញ្ចឹងទឹកវាចាប់ដើមស្រកអញ្ចឹងគឺត្រីវាចូលនៅក្នុងស្រះហ្នឹងណាហើយសបូរជាងគេគឺត្រីក្រាញ់នៅបដ òi យើងដាក់វត្តដាក់វត្តបដ òi ហ្នឹងនេះនេះឥឡូវគាត់ចាប់អឺវត្តមកបានមួយហើយនេះគឺដាក់មកគឺដាក់ភ្លាមវត្តគ្នាមើលគឺថាសុវ័យមែនទែន هاي ន okay. េះគ like, ឺដើរស្ទួយតាមជុំវិញຫມាត់ស្រះហ្នឹងគ្នាគឺ2 3នាទី3នាទីហ្នឹងអូគេថានេះបានត្រីមួយហើយគឺត្រីនេះគឺហៅត្រីក្រាញ់ណាបងប្អូនហើយຫມាត់ស្រះខ្ញុំគឺវាធំដែរអញ្ចឹងគឺសំបូរຫມាត់ត្រីមែនទែនហើយចាំមើលថ្ងៃនេះយើងស្ទួយបានច្រើនអត់ចាំមើលបងប្អូនចាំតามតាមវីដេអូរបស់យើងបន្តទៀតណាបងប្អូនឥឡូវយើងចាប់ផ្ដើមដោះຫມាត់ត្រីពីផ្លែស្ទួយរបស់យើងហើយស្ទួយរបស់យើងហ្នឹងណា គឺដាក់ໜຸຍກະປੁੱះណាបងប្អូនស្ទួយត្រៃកាញ់នឹងវាជួយចាស៊ីໜຸຍកະປੁੱះណាការស្ទួយត្រៃហ្នឹងណាມັນមិនមែនទៀតតែស្ទួយបានស្ទួយបានទេនេះអូនមួយនេះគឺកាត់ស្ទួយបានស្ទួយបានដល់ពេលអូនមួយទៀតហ្នឹងកាត់ស្ទួយមិនបានទេជាតិវាអត់ទៀងហីមិនមែនមិនមែនចេះតែថាស្ទួយទៅស្ទួយដឹងតែបាននឹងអត់ទេណាយើងសងសំងាំងហីហ្នឹងអូឥឡូវគឺដាក់ស្ទួយទៅទៀតហើយដោយសារកាត់បកកែស្ទួយចេះកាត់ស្ទួយបានដល់ពេលអូនមួយទៀតកាត់ស្ទួយ អត់បានទេនេះឥឡូវមានឈឺពោះខ្លះក៏អត់បានទេឈឺពោះខ្លះក៏បានដែរគឺថាសបូត្រីមែនទេហើយគឺសុបាយមែនទេដាក់មកវត្តយកវត្តយកមើលគឺស្ទុយតែមួយផ្លេតទេនេះបានត្រីចុងកលៈកថាងឯងនេះឯងស្ទុយត្រីនឹងដែរហើយគឺស្ទុយប៉ុបដើគឺដោះពីមាត់អត្រីពីមាត់ស្ទុយនឹងប៉ុបដើហើយនេះដាក់មកមានឈឺពោះខ្លះក៏អត់ឈឺខ្លះមកក៏បានគឺថាសុបាយមែនទេ ក៏ស្ទួយអញ្ចឹងគឺថាបើសិនជាយើងទំនេរពីការងារអីចង់រមហើយខួរក្បាលអីអាចមកស្ទួយត្រីរែងនៅទីខ្ញុំបាទណាបងប្អូនគឺថាសុបាយមែនទែនពេលដែលយើងស្ទួយត្រីនឹងបានយើងអត់ចាំយូរទេបងប្អូនយើងស្ទួយត្រីនឹងបានគឺយើងចាប់ផ្ដើមម្នាមកដៃមកជើងមកមាននេះបង្កាត់ភ្លើងមាននេះតកាប់អស័យដើម្បីយកមកធ្វើជាតាគៀបដើម្បីអាំងត្រីហ្នឹងគឺបង្កាត់ភ្លើងហ្នឹងគឺកទីកទីអូ ឈើអីតាមគៀនគៀនហ្នឹងគឺយើងយកមកដុតដើម្បីកើតជារង្ើកដើម្បីយើងអាំងត្រីហ៎ហើយយើងទៅរូមពេជ្រសៃដើម្បីយកមក Kiep អាំងត្រីហ្នឹងគឺថាស្រស់ស្រស់ថ្មីថ្មីអញ្ចឹងគឺថាទំនង់មែនទែនអូនហ្នឹងគាត់កាត់អរសៃដើម្បីយកមក Kiep ត្រីហ៎គឺអរសៃតែយើងយកដៃអរសៃទូចតូចអញ្ចឹងយកដើម្បីមកធ្វើតម្ប័តអាំងត្រីហ៎ដើម្បីយើងមិនចាំបាច់តែយករស្ៃហ្នឹងក៏បានដែរយើងអាចយកជាមេឃឈើណាដើម្បីយកមក ធ្វើតបត្តិអញ្ចឹងណានេះយើងដាក់មកត្រីឈើមកគឺយើងបងប្អូនខ្លះគាត់ស្គាល់តែអតវត្តអាំងត្រីដែលដែកៗណាប៉ុន្តែយើងអាចយកសៃយកមកឆ្នៃយកមកធ្វើអីមកអាចឆ្នៃមកសម្រាប់អាំងត្រីអញ្ចឹងគឺបានដែរគឺថាលុយមែនទែនហើយនៅខាងក្រោយទាញខ្ញុំហ្នឹងគឺវាស្រែហើយគឺខ ճ លបកមកតិចៗអញ្ចឹងយើងស្ទុយត្រីបដើរយើងអាំង អញស្ទួយត្រីមកបដ័យយើងយកមកអាំងអញ្ចឹងគឺថាឲ្យមកលុបតិចខ្ជលបបមកតិចអញ្ចឹងគឺថាស្រស់ស្រាយមែនទេបងប្អូននៅពេលដែលយើង stress ពីការងារយើងអាចមក schooling កំសាន្តនៅខាងក្រៅផ្ទះនឹងគឺគឺថា refresh មែនទេបងប្អូនហើយយើងអាំងត្រីនឹងបានគឺយើងបុកជាមួយបន្លែមកផ្ទះត្រីអាំងនឹងគឺ ត្រូវគ្នាជាមួយអំបើមកទេបើសិនជាបានបុកមកជូក្តាប់អំពលគឺកាន់តែឆ្ងាញ់បងប្អូនប៉ុន្តែដូចថាអត់មានក្តាប់អំពលគឺយើងបុកអំបើមកទេក៏ឆ្ងាញ់ដែរបងប្អូនហើយត្រីក្រាញ់ខែនេះគឺសម្បូខ្លាញ់ណាបងប្អូនគឺខែប្រាំងអញ្ចឹងត្រីក្រាញ់សម្បូខ្លាញ់មែនទេទៅអាងអញ្ចឹងមកគឺថាខ្លាញ់ពីពោះត្រីក្រាញ់នោះគឺឈ្ងុយមែនទេបងប្អូនអើយហើយអំបើមកទេរបស់យើងគឺយើងប្រើមកទេស្រស់ណា គូថាត្នងមែនទេត្រូវគ្នាហើយយើងដាក់រៀងហើមកគូថាជាតិតកបងប្អូនអើយហើយយើងញ៉ាំជាមួយបៃកកបៃអីមកគូថាអូយបងប្អូនគាត់ញ៉ាំដឹកឃើញពីទឹកតិចពីហ្នឹងគាត់ញ៉ាំឃ្លៀនញ៉ាំតិចហើយបងប្អូនគឺយើងអាំងត្រីស្រស់ស្រស់អញ្ចឹងគឺយកមកញ៉ាំគឺថាក Đ ៅក Đ ៅយើងជាតិមែនទេបងប្អូនអើយនេះគាត់ខ្មៃៗនេះគាត់ចង់ថា ឆ្ងាញ់បដយដាក់មកម្នាក់មួយຫມាត់មកកអូយទំនងមែនទែនហើយវីដេអូរបស់ខ្ញុំក៏អត់មានអីច្រើនដែរអរគុណបងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ហើយបើសិនជាបងប្អូនពេញចិត្តវីដេអូរបស់ខ្ញុំកុំភ្លេចចុច follow ដើម្បីទទួលបានវីដេអូថ្មីថ្មីហ្នឹងហើយវីដេអូរបស់ខ្ញុំក៏ជិះមិនមានទីអីច្រើនដែរតែឃើញខ្វែងខ្វែងអញ្ចឹងទឹកឃើញតើអតីតកាលរបស់ខ្ញុំណាការនៅខ្វែងខ្វែងអញ្ចឹងគឺថាអឺសុបាយមែនទែនហើយ បានញ៉ាំត្រីស្រស់ស្រស់អញ្ចឹងគឺថាសប្បាយមែនទែនហើយខ្ញុំជឿថាបងប្អូនខ្លះធ្លាប់ជួបនៅជីវភាពបែបនេះបងប្អូនខ្លះប្រហែលជាមិនដ ਾਇ ទីធ្លាប់ជួបទេហ្នឹងហើយបងប្អូនវីដេអូរបស់ខ្ញុំក៏មិនមានជីអីច្រើនដែរជីចង់ក្រោយសូមអរគុណបងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់អរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតណាបាយបាយ